Look, Joe Biden, Tom Nong Chin and Manchench Moore, Rotman Train, a crunk and not Rotman Train Robolo. Tam Kakrong took Look, Joe Biden, Pratinita, but they chopped snout robot arm red, Nung Manchench Moore, Muntray some can, some raptro trunk gang here, but look, no set up in me, no crunk room won't guy on key, Kang Mugni. Look, Urun Klang, Daki, Dung Tai, and the Clyde Chia Pike Chun, some rap them nine, Krup Krong, Kaka to turn, no set up in me, Bant Line Prap, Bandang Sarap. ព័ត៌មានបរទេសមួយថាលោកជូបៃដិននឹងប្រកាសឈ្មោះគណៈរដ្ឋមន្ត្រីរបស់លោកនៅថ្ងៃអង្គារទី26ខែវិច្ឆិកានេះលោកបានអះអាងថាយើងនឹងស្គាល់និងដឹងនៅគណៈរដ្ឋមន្ត្រីថ្មីនៅអាមេរិកនៅថ្ងៃអង្គារលោកជូបៃដិននឹងប្រកាសអំពីឈ្មោះនៅថ្ងៃអង្គារខាងមុខលោកបានបន្តថាប្រធានាធិបតីដែលកំពុងតែបោះជំហានចូលទៅក្នុងសេតាវិមាន គឺជាអ្នកប្រជាធិបតេយ្យដែលបានសន្យាថានឹងកសាងរដ្ឋបាលដែលឆ្លុះបញ្ចាំងអំពីភាពចម្រុះនៃប្រទេសគាត់បាននិយាយកាលពីសប្តាហ៍មុនទៀតថាគាត់បានជ្រើសរើសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការរដ្ឋនាគារជាតិរបស់គាត់រួចផងដែរដើម្បីទទួលបានព័ត៌មានថ្មីៗពី ចុចពាក្យ subscribe ចុចសញ្ញាកណ្ដឹងជាការស្រេច សម្រាប់ Twitter លោកអ្នកចូលទៅបើក Twitter ដោយវិញនៅក្នុងប្រអប់ស្រេចថា OVA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង follow រួចចុចលើរូបកណ្ដឹង ចូលទៅលើ all tweet គឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង search វាយពាក្យថា ova_khmae ចុចលើពាក្យ follow បន្ទាប់មក notification ចុចបើករាល់ all ប៊ូតុងគឺជាការស្រេច